ជំរាបសួរអ្នកទាំងអស់គ្នាខ្ញុំបាទ AG ថ្ងៃនេះគឺខ្ញុំនឹងមកនិយាយបន្តទៅកាន់ភាគទី14និង15នៃផាត2របស់រឿង Anime Spy Family បន្តទៀតហើយចំពោះអ្នកដែលធ្លាប់មើលវគ្គមុនមុននោះទេក៏អាចទៅហោរមើលបាននៅក្នុង Channel Admin ឬក៏ Link Admin ដាក់នៅក្នុង Description ខាងក្រោមអញ្ចឹងមុននឹងចូលទៅកាន់វីដេអូមួយនេះចំពោះអ្នកដែលមកថ្មីអត់ទាន់បានចុច Subscribe នោះទេ completes ចុចចុច Like និង Subscribe នៅ Channel Admin មួយផងណាដើម្បីទទួលបានវីដេអូថ្មីៗនៅពេលដែល Admin Upload នៅពេលបន្តបន្តទៀតអញ្ចឹងដើម្បីកុំឲ្យខាតពេលយូរយើងចូលទៅកាន់សាច់រឿងរបស់ saihana ក្នុងវគ្គនេះគឺបានបន្តការពីវគ្គមុននៅពេលដែលយោរបស់យើងនឹងទាត់គ្នាអាចោម្នាក់នឹងដួលហើយពេលហ្នឹងនៅសល់តមេវាដែលជាខេតហ្នឹងឯងខេតហ្នឹងឃើញថាយោរបស់យើងខ្លាំងអញ្ចឹងគេកវ៉ាន់មានអារម្មណ៍ថាភ័យមែនតើដោយដឹងថាយោរបស់យើងនឹងគឺជាមារបស់អានយ៉ាហ៎ពេលហ្នឹងគេក៏បានឲ្យឆ្កែរបស់គេដែលជាឆ្កែមួយដូចជាកូនកាត់បែកហ្សេហ្នឹងចូលមកខំយោតែមានណាស់អ្នកគាខ្ញុំយោរបស់យើងដល់ដំណាក់ខាសនេះហើយសូម្បីតែឆ្កែក៏ខំវិញដែរកំច Kate នឹងមានអារម្មណ៍ថាអត់អាចនៅបន្តបានទៀតហើយអញ្ចឹងទៅគេក៏ហត់ទៅតាមឆ្កាយគេតែម្ដងទៅហើយយោបើយើងបន្ទាប់ពេលឃើញថា Kate នឹងហត់បានអញ្ចឹងទៅនាងក៏ខ្ជិលដេញដែរណាមួយអានយ៉ាបើយើងក៏មានលម្អួរដែរហ៎នាងក៏បានមកមើលអានយ៉ាសិនបន្ទាប់មកយោបើយើងនឹងក៏បានចាប់ចងគ្នាអាភិរវៈក៏នឹងមេអ្នកតុហើយក៏បានសួរអានយ៉ាថាអានយ៉ាមានត្រូវលម្អួរអីអត់អញ្ចឹងណាព្រោះថាអានយ៉ានឹងដូចជាក្រផ្នែករបស់យោអញ្ចឹងបច្ចុប្បន្នហ្នឹងបើសិនជាអានយ៉ា បาะគេស្លាញ់គេអ្ហ៎បន្ទាប់មកអានយ៉ាបស់យើងនឹងក៏បានប្រាប់យោថាឆ្កែបសរនឹងគឺបានជួយសង្គ្រោះជីវិតនាងចេញពីក្រុមភេរវករអស់ហ្នឹងបន្ទាប់ពីហ្នឹងមកយោបស់យើងនឹងក៏បាននាំពួកគេហ្នឹងទៅបណ្ដឹងប៉ូលីសដើម្បីឲ្យប៉ូលីសនឹងមកចាប់អាមួយដែលជាគ្នាបស់ក្រុមភេរវករហ្នឹងទៅដាក់ពោះទៅហើយម្លងទៅដែលយោបស់យើងក៏ពងតះរាយការតគ្នាប៉ូលីសសុកសុកហ្នឹងពេលដែលអានយ៉ាបស់យើងអង្គុយចិត្តឆ្កែហ្នឹងបើជាឆ្កែមួយហ្នឹងវាអាចបានអនាគតបានម្ដងទៀតហើយនៅក្នុងអនាគតដែលឆ្កែបសរនឹងលើកឃើញគឺយើងបានឃើញថាអត់មានវត្តមានលොយនៅក្នុងគ្រួសារបาะគេទៀតទេដែលមានន័យថាលොយហ្ន បានផ្ទុះខរបៃស្លាប់នៅម្ដុំនេលកាបាត់តាហាយហើយម៉ោងកំណត់ដែលលយផ្ទុះខរបៃស្លាប់ហ្នឹងគឺជាម៉ោង5ល្ងាចហើយពេលហ្នឹងយើងក៏បានឃើញអំពីព័ត៌មាននៅក្នុងទូរទស្សន៍ចោះផ្សាយអំពីការប្រកាសសង្គ្រាមរវាងរុវេងរវេស្តេលីជាមួយនឹងអូស្តេនីយ៉ាផងដែរដែលមានន័យថានៅក្នុងអនាគតប្រហែលជាប្រហែលម៉ោងទៀតហ្នឹងគឺក្រុមភេរវករនឹងបានសម្លាប់លោកប្រេនហើយហើយក៏ដូចជាសម្លាប់លយទៀតផងតែធ្វើអានយ៉ាបងយើងហ្នឹងនាងមានអារម្មណ៍ថាភ័យមែនតើអ្នកទាំងអស់គ្នាបន្ទាប់មកអានយ៉ាបងយើង បិសេះបងនាងប្រកាសជាយោនឹងអត់ពេញចិត្តមួយអានយ៉ាហើយហើយប្រកាសជាបោះបង់អានយ៉ាចោលជាមិនខានសំខាន់ពេលហ្នឹងអានយ៉ាបងយើងក៏បានប្រតិកម្មយោថាប៉ប៉ាចូលបន្ទប់ទឹកជូរ៉ាអញ្ចឹងទៅគាត់ផ្លិចយកក្រដាស់កឹតគូទៅអញ្ចឹងតែនាងព្រឺតទៅយកក្រដាស់នឹងទៅអោបប៉ាសិនហើយធ្វើឲ្យយោរបស់យើងនឹងភញាក់ហ្មងបន្ទាប់មកអានយ៉ាបងយើងនឹងក៏បានឡើងជិះឆ្កែបោះសរនឹងហើយចាក់ចែងតែបាត់ទៅបន្ទាប់ពីហ្នឹងមកយើងកាត់មកកាន់ Vice Handler វិញម្ដងតែពេលហ្នឹងក៏មាន agent ម្នាក់នឹងក៏បានមករៀបការប្រតិកម្ម Vice Handler ថាក្រុមប៉ូលីសសង្រានរបស់ពួកគេនឹងគឺបានខត់ខ្លួនបានណែនាំសារម្នាក់ ជាក្រុមរបស់ភេរវករនឹងដែរនៅក្នុងសានឹងពួកគេបានប្រាប់អំពីទីតាំងក្នុងការបង្កប់ខបបៃនឹងក៏ដូចជាផ្លូវដែលពួកគេត្រូវដឹកខបបៃកាត់ហើយក៏ដូចជារៀបរំអំពីផែនរបស់ពួកគេអញ្ចឹងណាដែរពេលហ្នឹង Vice Handler របស់យើងនឹងក៏បានប្រាប់ទៅកាន់ Commander ម្នាក់នឹងថាឲ្យចាត់ចែងកម្លាំងប៉ូលីសប្រកបរបស់គេនឹងទៅស្ទាក់តាមជ្រក់ដែរក្រុមភេរវករនឹងដឹកខបបៃកាត់ហ្នឹងហើយចាប់ខ្លួនពួកគេអស់តែម្ដងបន្ទាប់មកយើងក៏បានឃើញថាក្រុមភេរវករដែលជីឡានប៉សនោះគឺពួកគេនឹងបានឆ្លងកាត់ផ្លូវដែរ Vice តែទាំងអស់នឹងនិយាយទៅចាប់ឡើងអស់សមាជិកនៃក្រមភិរវកក្នុងតែម្ដងនៅសល់តមេវាដែលជាខេតហ្នឹងណាហើយយើងក៏បានឃើញថាអប៉ិខេតហ្នឹងក៏បានក្លមមើគ្នាគេដែលត្រូវបានប៉ូលីសចាប់ហ្នឹងផងដែរហើយគេក៏បាននិយាយថាឥឡូវនេះគ្នាគេត្រូវបានប៉ូលីសចាប់អស់ហើយហើយអញ្ចឹងទៅផែនការរបស់គេដែលបំផ្ទុះខបបែកឈុតធំហ្នឹងប្រកាសជីអត់អាចទៅរួចទេអញ្ចឹងមានន័យថាគេនឹងធ្វើការនឹងតែម្នាក់ឯងហើយគ្នារបស់ខេតដែលត្រូវបានប៉ូលីសសម្ងាត់ចាប់ហ្នឹងអមឡងទៅដែរខមែនឌ ਵਾਈ សឆេនឡឺបើយើងហ្នឹងគាត់ដើរចូលមកហើយគាត់មានអារម្មណ៍ថាខឹងមួយពួកហ្នឹងខ្លាំងមែនតើថាពួកហ្នឹងគឺគ្រាន់តែជាសិស្សសកលវិទ្យាល័យតែហេតុអីបានជាចេញមកភ្លើភ្លើបែបហ្នឹងហើយគាត់ហ្នឹងក៏បានប្រាប់ទៅកាន់ខមេនដឺនឹងថាឲ្យអាយបគីនទៅយ៉ាងគូនអ្នកសួរចម្លើយពួកគេផ្ដាល់តែម្ដងតើពួកគេហ្នឹងចង់បានអ வை ឲ្យប្រកាសហើយចម្លើយដែលបានពីពួកគេគឺថាពួកគេហ្នឹងគឺចង់ឲ្យមានការកាប់សំឡាប់បែបរុងគីលរវាងវេសតេលីសជាមួយនឹងអូស្តេនីយ៉ ដោយការពួកគេថាតើពួកគេនឹងដែលសម្ລັບមនុអត់តែនិយាយអ៊ីចឹងភ្លាមធ្វើឲកรมភិរវករនោះវាមានអារម្មណ៍ថាភ័យខ្លាចដែរអ៊ីចឹងណាព្រោះថាលោក Kyle Whitsander ហ្នឹងចោតថាពួកវាហ្នឹងសម្ລັບមនុមុនហើយគាត់ក៏បានសួរទៅកាន់ពួកគេទៀតថាតើពួកគេនឹងត្រូវបានអ្នកឯកម្នាក់សម្ລັບពួកគេពីមុនមកអត់ដែលធ្វើឲ្យពួកហ្នឹងក៏តមតវិញថាតើ Kyle Whitsander ហ្នឹងឈួតមែនបានជាមកសួរសំណួរបែបហ្នឹងបើមិនជាពួកគេនឹងធ្លាប់សម្ລັບមែនពួកគេមកអង្គុយនៅលោក Kyle Whitsander អ៊ីចឹងឯងហើយ Kyle Whitsander ក៏បានសួរទៅកាន់ពួកគេទៀតថាប្រសិនបើថ្ងៃណាមួយមានជនមិនស្គាល់មកម្នាក់ដើមកសម្ລັບឲពុកម្តាយបងប្អូនឬក៏ បុនជាទីស្លាញ់របស់គេតើគេនឹងមានអារម្មណ៍បែបណាហើយគេអាចទទួលយកទស្សនវិជ្ជាបែបនេះបានដែរទេតើគេធ្លាប់ដាច់ពោះនៅក្នុងសង្គ្រាមដែរឬទេហើយតើគេនឹងធ្លាប់លើកដៃអង្វរទៅកាន់នារីម្នាក់ក៏បន្តែបាយចិត្តលើគេនឹងបាញ់សម្ລັບចោលដោយមិនទុកជីវិតឲ្យដែរឬទេពេលនោះវ៉ៃសានឡឺក៏បានបន្តសួរទៅកាន់ពួកគេជាច្រើនដែលធ្វើឲ្យពួកគេនឹងមានអារម្មណ៍ថាភ័យបារម្ភមែនទែនហើយគាត់ក៏បាននិយាយ clear ចងក្រៅថាការដែលបង្កើតសង្គ្រាមប្រកាសថាពួកគេនឹងចង់ឲ្យមានភាពល្អប្រសើរបន្ទាប់ពីចប់សង្គ្រាមទៅក៏បន្តែពេលល្អដែរទេបើសិនបោះពេលដែលបង្កកើតសង្គ្រាមហើយនៅពេលដែលបញ្ចប់សង្គ្រាមទៅ យើងមានអារម្មណ៍ថាយើងសោកស្ដាយដែលបាត់បង់មនុស្សជាទីស្រឡាញ់ក៏ដោយជីវធ្វើឲ្យប្រទេសរបស់យើងនឹងកាន់តែយ៉ាប់យឺនឬមួយក៏ស្ដាយក្រៅដែលมันអាចទៅទួយយកនៅឲ្យដែលខ្លួនឯងបានធ្វើរហូតដល់ត្រាក់សំឡាប់ខ្លួនឯងទៀតផងហើយគាត់ក៏បានសួរទៅកាន់ពួកគេចុងក្រោយថាតើសកលវិទ្យាល័យរបស់ពួកគេនឹងបានរៀនពីសង្គ្រាមដែរឬទេស្របសេចក្តីមកពួកគេទាំងអស់គ្នានឹងហាក់បីដូចជាកូនក្មេងអញ្ចឹងដែលតែងតែយំទីនៅឲ្យដែលពួកគេចង់បានតាមចិត្តហ្នឹងពួកគេអាចដែរស្គាល់ពីសង្គ្រាមតែ អ៊ីចឹងណាអ្នកទាំងអស់គ្នាបន្ទាប់ពីវាយសែនឡឺញនិយាយអញ្ចឹងហើយយើងកាត់មកកាន់ខេតឯនេះវិញដែលគេក៏កំពុងតែនិយាយជាមួយនឹងឆ្កែចិញ្ចឹមរបស់គេក៏ដូចជារៀបគម្រោងការថ្មីក្នុងការបំផ្ទុះខបបៃតកាន់លោកប្រេនផងដែរដោយសារតែគ្នារបស់គេនឹងត្រូវបានប៉ូលីចាប់អស់ហើយពេលហ្នឹងគេក៏បានប្រាប់ឆ្កែគេថាឲ្យមើលកោដៅទៅកាន់លោកប្រេនពេលណាដែលឃើញលោកប្រេនដើរតាមម្នាក់ឯងហ្នឹងទៅបំផ្ទុះខបបៃយកទៅហើយគេក៏បានរៀបចំផែនការថ្មីមួយទៀតដែលដឹងថាបើសិន គេប្រកាសច្បាស់ណាស់ថាបន្ទាប់ពីបលីដឹងអញ្ចឹងបលីនឹងមកក្លែងចាស់បើគេដាក់ជាក្លែងអ្នកលេខាអញ្ចឹងទៅគេក៏បានបង្កប់ខបបែកមួយដើម្បីថាបើសិនជាបលីមកក្រោយបើកទ្វារចូលទៅគឺនឹងត្រូវស្លាប់តែម្ដងដែលជាក្លែងខបបែកអានយ៉ាមើលឃើញអនាគតមួយនឹងឆ្កែប៉សណែទាំងអស់គ្នាបន្ទាប់ពីនឹងមកយឹងកាត់មកកាន់លួយឯនេះវិញដែលពេលហ្នឹងគេក៏បានទទួលភារកិច្ចពី Vice Handler ក្នុងការសើមកគេនៅចិត្តឈ្រប B1 ជាក្លែងអ្នកលេខាណែទាំងអស់គ្នាក្លែងហ្នឹងឯដែរអានយ៉ នឹងភ្លៀងព្រោះដឹងថាកន្លែងហ្នឹងគឺជាកន្លែងបង្កប់ខបបៃរបស់ក្រមភិរវៈកឯខាងអានយ៉ារបស់យើងវិញជាមួយនឹងឆ្កែពសហ្នឹងគេក៏បានធ្វើដំណើមកកាន់កន្លែងវេលាហ្នឹងហីពេលហ្នឹងឆ្កែពសហ្នឹងនៅពេលដែលមកដោះភ្លៀងគេរត់ハតពេយ៉ាងអញ្ចឹងទៅគេក៏បានអ្គុយដកតាហំឯអានយ៉ារបស់យើងវិញនៅពេលដែលមកដោះភ្លៀងគេក៏ចាប់បានឆ្លេះឆ្លាតែម្ដងដោយសារតែដឹងថាបើសិនជាចិត្តនិចវេលាហ្នឹងវេលាដល់ម៉ោង5ប្រកាសជាលុយហ្នឹងត្រូវផ្ទុះខបបៃស្ល ដឹងថាកន្លែងណាដែលជាកន្លែងបង្កប់ខោបាយចឹងណាហើយឆ្កែហ្នឹងវាអាចសម័យកើតដែរឫដេសាទៅវាសម័យបានតែម្ដងម្ដងឯណាអ្នកគ្នាហើយបេះហ្នឹងអញ្ញារបស់យើងខ្លះជាកម្ពុជាម្នេះតែម្ដងគឺអាចសួរឆ្កែណាបែរជាតែអានចិត្តនៃលកាសាំហ្មងណាហើយដេសាទៅដឹងថាអានចិត្តនៃលកាបានចឹងទៅអញ្ញារបស់យើងហ្នឹងក៏បានទៅសួរលោកតាចាស់ម្នាក់ដែរគាត់អង្គុយចិត្តកន្លែងហ្នឹងអញ្ញារបស់យើងហ្នឹងក៏បានសួរទៅការលោកតាហ្នឹងថាតានៃលកាហ្នឹងប្រហែលមកបាន ក៏បានសួរទៅដល់កែវតានឹងទៀតថាតានៅសល់រយៈពេលប្រហែល2នាទីទៀតបានគ្រប់1ម៉ោងលោកតានឹងក៏បានប្រាប់ថានៅសល់តែប្រហែល30នាទីទៀតទេវានឹងគ្រប់1ម៉ោងហើយអានិលកានឹងវានឹងលោតຕຶງຕຶງតែម្ដងហើយសំនួរបន្ទាប់ដែលអានយ៉ារបស់យើងសួរនឹងដឹងអីគេអត់អ្នកទាំងអស់គ្នាតើ30នាទីនឹងស្មើនឹងប្រហែលនាទី3ម៉ោងអានយ៉ាហាមលងទៅដល់អានយ៉ារបស់យើងបានដឹងអញ្ចឹងហើយនៅពេលដែលដើរចេញមកជាមួយនឹងឆ្កែពសហ្នឹងដល់សុកសុកអានយ៉ារបស់យើងនឹងក៏បានឃើញជាមួយនឹងម ដែលដឹងថាខេតហ្នឹងកំពុងតែបងកប់ខបបៃដោយធ្វើការសម្លាប់ទៅកាន់ក្រុមប៉ូលីសសម្ងាត់ដែលជាប៉ াপা របស់អានយ៉ាចឹងហ្នឹងណាពេលហ្នឹងអានយ៉ារបស់យើងហ្នឹងមានអារម្មណ៍ថាភ័យមែនតែនបន្ទាប់ពីអាមេភេរវកហ្នឹងវាចេញទៅបាត់ទៅអានយ៉ារបស់យើងហ្នឹងក៏ចាប់ដើមដើរទៅកាន់បន្ទប់ដែលវាបងកប់ខបបៃហ្នឹងជាមួយនឹងឆ្កែបសុហ្នឹងតែម្ដងដើរឡងទៅដល់ចូលទៅដល់ហ្នឹងអានយ៉ារបស់យើងហ្នឹងបិះតែនឹងបើកទ្វារខបបៃហ្នឹងទៅហើយក៏ប៉ុន្តែបាយទៅត្រូវបានឆ ខើញខរបៃនឹងក៏ដ ாய் ក៏អានយ៉ារបស់យើងនឹងអាចទៅដោះខរបៃនឹងបានដែរព្រោះថាវាមានសត្វតែខ្សែពណ៌ខ្មៅសត់ៗវាដូចក្នុងរឿងដែលអានយ៉ាមើលព្រោះថាក្នុងរឿងវាមានពណ៌ផ្សេងគ្នាចឹងទៅក៏មិនតែអានេះវាពណ៌ខ្មៅសត់ចឹងទៅអាចដោះខរបៃនឹងបានឯអានយ៉ាបស់យើងអត់មានវិធីសាស្ត្រក្នុងការដោះខរបៃនាងក៏បានក៏លេចទៅខើញទឹកពេញបោះដោយនាងបានយកទឹកពេញបោះហ្នឹងទៅទៅសេពីថាណូនៅលើទ្វាបបតពីហ្នឹងមកលួយក៏បានមកដល់កន្លែងហ្នឹងតែម្ដងដើមឡងទៅដែល agent ចាស់ដែលជាអ្នកដែលមកយកលួយហ្នឹងក៏បងបងនឹងបើកទ្វាទៅឲ្យបើជាលួយហ្នឹងក៏គាត់បានតែគាត់ agent ម្នាក់ហ្នឹងអញ្ចឹងណាដោយសារតែឃើញពាក្យថា no ហ្នឹងនៅលើទ្វារហ្នឹងហើយម៉ោងកំណត់ម៉ោង5ក៏បានចូលមកដល់អំឡុងពេលដែលលើសលេងតឹងភ្លៀមហ្នឹងបែរជាអត់មានរឿងអីកើតឡើងទេដែលមានន័យថាក្នុងអនាគតកាលដែលអញ្ញាឃើញថាលយស្លាប់ហ្នឹងឥឡូវនេះគឺលយឡើងស្លាប់ហើយដោយសារទំនៀងបានទៅសេពាក្យចាຕົកនៅលើទ្វារឲ្យលយហើយពេលហ្នឹងយើងក៏បានឃើញថាលយហ្នឹងគេបានពិចារណាឡើងវិញថាគេមិនគួរបើកទ្វារហ្នឹងទេប្រហែលជាមានតែគេម្នាក់ហ្នឹងបិនសល់ពាក្យសញ្ញាຕົក បើយើងនឹងក៏បាននិយាយទៅកាន់ agent ទាំងអស់គ្នានឹងថាពួកគាត់នឹងមិនអាចបើកទ្វារចូលទៅបានទេព្រោះថាទ្វារនឹងមានបង្កប់កៃក៏បៃកបើមិនដូច្នេះទេបើកទ្វារទៅគឺនឹងផ្ទុះស្លាប់ហើយតាមមួយឥឡូវក្រមប៉ូលីសសង្រ្គត់នឹងចិត្តមកដល់ផងអញ្ចឹងទៅពួកគេគួរតែបន្សល់ពាក្យមួយចំនួនដើម្បីឲ្យក្រមប៉ូលីសសង្រ្គត់នឹងគេបានដឹងហើយនឹងដោះកော့បៃកនឹងចេញផងដែរបន្ទាប់ពីនឹងមកលយក៏បាននិយាយជាមួយនឹងគ្នាគាត់ទៀតថាបើមិនជាពួកគាត់នឹងគឺជា spy ហើយនៅសើបក្តីជាមួយនឹងប៉ូល ministar ប្រែណែវិញដល់ពេលហ្នឹងគាត់កំពុងតែៀបចំខ្លួនក្នុងការចេញទៅធ្វើសន្និសីទកាសែតតែមុនពេលដែលគាត់ចេញទៅហ្នឹងយើងក៏បានឃើញថាមានក្រមប៉ូលីសមកជើញមែនតើដើម្បីការពេលគាត់ហ៎ហើយគាត់ក៏បានដឹងថាពួកគេទាំងអស់គ្នាហ្នឹងមកការពេលគាត់គឺដើម្បីិច្ចចេញពីការធ្វើឃាតរបស់ក្រមភេរវកតាបំណតើគាត់ទៅលឺពាក្យទាំងអស់ហ្នឹងភ្លៀងធ្វើ ministar ប្រែហ្នឹងក៏មានអារម្មណ៍ថាខ្ពើមជាមួយនឹងស្ថាប័នរបស់អូស្ត្រាលីមិនតែណដែលថាគាត់ទៅក្រមភេរវកប៉ុណ្ណឹងក៏ ដែលម្នាក់នឹងគឺជាលយពេលនឹងលយបើយើងនឹងក៏ចាប់បាននិយាយថាគាត់ខំខ្ជិគេអាយមីនីស្ទ័រប្រែនឹងសិនហើយគាត់ក៏បានដើរចេញមកខាងក្រៅជាមួយនឹងហូឃៀងបំលំខ្លួនរបស់មីនីស្ទ័រប្រែនឹងណាអ្នកទាំងអស់គ្នាបន្ទាប់ពីនឹងមកក៏បានឃើញជាមួយនឹងក្រុមប៉ូលីសសម្ងាត់ដែលមានដូចជាយូរីជាប្អូនបោយ៉អីនឹងពួកគេបាននិយាយថាពួកគេនឹងបើកឡាននាំមុខក្បួនរបស់មីនីស្ទ័រប្រែដើម្បីធ្វើដំណើរទៅកាន់សន្និសិទ្ធកសែតដល់ម្លងពេលនឹងគាត់ក៏បានអោយពួកនឹងទៅមុនតើគាត់នឹងបើ ແນນໄດ້ຈະລອຍຄ້າຍໆນັ້ນກໍຖ້າກໍបើກຫຼານទៅຄົນອາຍໄວໃຫຍ່ໃຫ້ឲກូនຈາຍນັ້ນຕະຫຼອດເຕີຍອອສເຕີໄປນັ້ນເຢືອງກໍມານເຄີຍຖ້າລອຍໄດ້ກົງຕາມບັນລໍາຄົນຊິລູກແປນນັ້ນກໍມານបើກຫຼານພິຂ້ອຍຂະບວນໃເກນັ້ນໂຕໄດ້ຫ້າມຫຼົງໄປແລະបើກຫຼານຈ െയി ງໂຕນັ້ນເຢືອງກໍມານເຄີນຊົມນາອະແປເຄດນະແນ່ທັງអស់ຄົນອະໃດສາຕາໂກດາວວ່າເກນັ້ນຄືຊິລູກແປນອຈັ່ງເທືອເກກະມານເດັ່ນຕາມຫຼານບໍລອຍແຕ່ໝອງກໍປະຕານຫມຫຼົງໄປແລະເດັ່ນລອຍນັ້ນກໍຖືວ່າລອຍເທືສີເກຕິດລອຍກໍອັດបើກຫຼານຕາມ ជុំវិញក្រុងហ្នឹងតែម្ដងហើយក៏បានឃើញជាមួយនឹងលោកអូមដែលជា agent ដៃគូរបស់ Loy ហ្នឹងគាត់ក៏បានតាមដានអប៉េខេតហ្នឹងផងដែរហើយម្លងទៅដែលសើបដឹងថាអប៉េខេតហ្នឹងនៅក្នុងឡានមានឆ្កែមួយក៏ដូចជាមានតែគេម្នាក់ហ្នឹងអូម agent ម្នាក់ហ្នឹងក៏ក៏បានប្រាប់ Loy ថាឲ្យបើកឡានទៅជ្រาะ B4 ទៅដែលជាជ្រาะមកทะเลដែលមានមនុស្សឈរអញ្ចឹងទៅអប៉េខេតហ្នឹងអាចធ្វើអ្វីផ្ដេសផ្ដាសបានតែអំឡងពេលហ្នឹងអូម agent ម្នាក់ហ្នឹងក៏ក៏បានបើកឡានមកជិតអប៉េខេតហ្នឹងហើយគាត់ក៏បានបើកការវិបហាទៅលើគេតែម្ដងក៏ប៉ុន្តែអ្នកគេទៅដឹងអ្នកទាំងអស់គ្នាអប៉េខេតហ្នឹងគឺនៅមានខរបាយជាប់ខ្លួនឡាន អីទេគេក៏ចាប់បដាមរបស់ខោបៃទៅលើឡានរបស់អូមអេជែនម្នាក់ហ្នឹងដែលធ្វើឲ្យគាត់នឹងផ្ទុះឡានក្រឡាប់តែម្ដងហើយនៅពេលដែលដល់កន្លែងផ្លូវតលមួយលොយក៏ចាប់បដាមចុះពីលើឡានហើយរថយន្តអប៉េខេតហ្នឹងក៏ចាប់បដាមប្រឡែងឆ្កាយគេហ្នឹងឲ្យដេញតាមលොយយោតែម្ដងអ្នកទាំងអស់គ្នាហើយយើងមើលទៅកាន់ឆ្កាយមួយហ្នឹងគឺពិតជាឆ្លាតមែនទែនដែលរបៀបថាជាឆ្កាយដែលគេបង្រឹកសម្រាប់ដេញមណ្ដើក្នុងការធ្វើសង្គ្រាមអញ្ចឹងទៅវាជេះកិច្ចគ្របទៀតអោះដែលធ្វើឲ្យលොយរបស់យើងហ្នឹងប្រ bại ក្នុងការបាញ់ឆ្កាយហ្នឹងមែនទែនតែរឿងដែលអ្នកស្មាបានដាល់ហ្នឹងគឺអប៉េខេតហ្នឹងល្ងងងមែនទែនវាគ ជាលោកប្រែនបិទប្រកាសអំឡុងពេលដែលលោកប្រែនคล้ายๆ ਲੋ ទៅដល់កលែងធងសាំងហ្នឹងបើជាគាត់ហកអាឡាដូចស្អីអ៊ីចឹងអ្នកធ្វើអៅពាក់ហ្នឹងមានរោលហប់ខ្ញាក់ផ្អើលអ្នកទាំងអស់គ្នានៅពេលដែលរត់ចូលទៅដល់ផ្លូវដឹងហែមហ្នឹងបើជាលយបងយើងហ្នឹងគាត់ក៏ចាប់បានដោះសរមុខជែងហើយទាញកភ្លើងមកបាញ់ឆ្កែហ្នឹងយកតែម្ដងបន្ទាប់ពីលយបានបាញ់ឆ្កែមកក្បាលហ្នឹងហើយក៏បាញ់ខោះតែពេលហ្នឹងក៏ត្រូវបានឆ្កែហ្នឹងហកមកខាំដៃលយតែម្ដងក៏ប៉ុន្តែលយបងយើងឆ្លាតដែរអ្នកទាំងអស់គ្នាគេក៏បានចាប់កវែងខបដៃដែលនៅជាប់ខ្លួនឆ្កែហ្នឹងចូលទៅកាន់ទឹកបឹងតែម្ដងពេលហ្នឹងខែតក៏បានជិះកាត់កលែងហ្ន អរចឹងគេកឹតថាឆ្កែខបបៃតងទៅខំដៃបាលោកប្រែនហើយគេក៏ចាប់បានទាញទិលេនោះមកបំផ្ទុះខបបៃតងតែម្ដងតែមានអ្នកខបបៃតងលយប a យើងបានបោះចែងបានតែនឹងខបបៃតងទៅផ្ទុះក្នុងទឹកបែហ្នឹងលយប a យើងក៏បានវាយឆ្កែដួលហើយគេចាប់បានងើបឡើងដែលធ្វើអបែកខេនឹងកឹតថាហេតុអីបានជាអបែកនឹងមានជាលោកប្រែនឬមួយក៏គេនឹងមកពីណាបានម្លំខ្លួនជាលោកប្រែនបានចឹងណាបន្ទាប់មកគេក៏ចាប់បានបាក់ឡានហូតចែងពីកន្លែងនោះបាត់ទៅឯខាងយោប a យើងវិញក៏នាងកំពុងតាដារអានយ៉ាផងដែរអំឡងពេលដាលើស្ពីននឹងយោប a យើងក៏បានក ැල េចមើលមកខាងខមដែលឃើញថាអបែក នឹងកំពុងតែជីឡានក្រុមស្ពីនហ្នឹងហាយយោបបយើងហ្នឹងក៏គិតថាអពិហ្នឹងមុនហ្នឹងធ្វើបាបអានយ៉ាអញ្ចឹងទៅយោបបយើងហ្នឹងត្រូវទៅខត់ឡានគេបានព្រោះថាគេហ្នឹងគឺជាក្រុមភេរវកពេលហ្នឹងហាយយោបបយើងក៏បានលោតមកកាត់មុខឡានអពិហ្នឹងតែម្ដងអ្នកទាំងអស់គ្នាហើយមិនវាយញ៉ៃទេដូចយើងដឹងស្រាប់ហើយមិនអត់ម៉ាក់ម៉ាក់យោសាហាវណាធាក់ឡានហ្នឹងទៅមកជើងសោអពិហ្នឹងខ្ទាតឡានទៅបុកមកកោភ្លឹងសន្លប់ឈឹងតែម្ដងបន្ទាប់ វិជ្ជាការងាររបស់គេហ្នឹងដែលពេលនេះគឺពួកគេនឹងធ្វើការងារនឹងបានសម្រេចចិត្តប៉ុន្តែលោកអ៊ំអេជិនម្នាក់ហៀងចាស់គាត់នឹងគឺមានល្បោះពេញខ្លួនតែម្ដង Vice handler ក៏គាត់បានអរគុណទៅការភេរកិច្ចរបស់ពួកគេហ្នឹងដែលពួកគេបានធ្វើបានសម្រេចចឹងហ្នឹងណាក៏ប៉ុន្តែបញ្ហារបស់ពួកគេហ្នឹងថ្រងថាឆ្កែដែលពួកគេចាប់បានហ្នឹងអត់ដឹងយកទៅដាក់ណា Vice handler ក៏បាននិយាយថាបើចាំបបាក់គិតច្រើនឯងឆ្កែដែលពួកគេចាប់បានទាំងហ្នឹងឲ្យຕົកនៅកន្លែងលក់ឆ្កែហ្នឹងសិនទៅចាំលឹកក្រោយពួកគេ គាត់ក៏បានប្រាប់ទៅកាន់ agent ទាំងអស់គ្នាថាឥឡូវហ្នឹងគាត់គឺដល់ពេលដែលត្រូវត្រឡប់ទៅជួបជុំគ្រួសារគាត់វិញឲ្យព្រោះថាចេញមករៀងយូរដែរហើយអ្នកទាំងអស់គ្នាអញ្ចឹងទៅខ្លាចថាគ្រួសារគាត់នឹងចាំយូរបន្ទាប់ពីហ្នឹងមកលយរបស់យើងហ្នឹងក៏បានដើរចេញមកដល់ខាងខាវជួបជាមួយនឹងយ៉ពេលហ្នឹងអានយ៉ារបស់យើងហ្នឹងក៏ដើរចេញតាមជ្រาะដឹងហែមចិត្តនឹងចេញមកផងដែរហើយលយក៏បានសួរទៅកាន់អ្នកទាំងទីថាហេតុអីបានជាអ្នកទាំងទីហ្នឹងមកនៅកន្លែងហ្នឹងបានជាអត់ទៅកាន់ ហើយដល់ពេលយកបាននិយាយថាដោយសារតែអានយ៉ាហ្នឹងហត់ចេញពីនាងអញ្ចឹងទៅនាងត្រូវការដេញចាប់អានយ៉ាពេលហ្នឹងលយរបស់យើងហ្នឹងក៏បានស្ដីឲ្យអានយ៉ាដែរថាហេតុអីបានជាអានយ៉ាហ្នឹងចូលចិត្តទៅហត់កិច្ចពីម៉ាក់ម៉ាក់អញ្ចឹងអត់នៅតាមម៉ាក់ម៉ាក់ខ្លាចថាអានយ៉ាហ្នឹងមានរឿងអីអញ្ចឹងណាហើយអានយ៉ារបស់យើងហ្នឹងក៏នាងបានសុំទោសទៅកាន់បប៉ាដែរបន្ទាប់មកអានយ៉ាក៏បានប្រាប់ទៅការលយថានេះគឺជាឆ្កែពសរមួយដែលបានជួយសង្គ្រោះជីវិតនាងពីអាក្រុមភេរវក និងមកយើងក៏បានឃើញជាមួយនឹង Vice Handler ហ្នឹងគាត់បន្លំខ្លួនមកជាមួយនឹងគ្នាបើគាត់ម្នាក់ទៀតធ្វើជាអង្គភិបាលីមកនិយាយជាមួយនឹងពួកគេថាគាត់មានសំណួរខ្លះខ្លះចង់សួរទៅកាន់ឃោសាប៉ឡយហើយអ្វីដែលកើតឡើងនៅក្នុងថ្ងៃហ្នឹងក៏ដូចជាក្រុមភេរវកកចង់សម្លាប់ទៅកាន់លោកប៉ារ៉េហ្នឹងគឺធ្វើតែលះជាការសងាត់ព្រោះថាខ្លាច់ដំណឹងហ្នឹងបាយធ្លីទៅកាន់ខាំងវេសតេលីចឹងទៅធ្វើឲ្យពួកគេហ្នឹងមានការសង្ស័យក៏ដូចជាបាយបាក់សម្បនមិត្តផងដែរហើយពេលហ្នឹង Vice Handler ក៏បាននិយាយទៅកាន់ឃ គាត់ថានឹកបាននិយាយថាឆ꺯បសរមួយនេះវាគឺជាឆ꺯មួយរបស់ក្រមភិរវកដែលបានរួចខ្លួនមកពីការចាប់ខ្លួនរបស់ពួកគេអ៊ីចឹងហ្នឹងអញ្ចឹងទៅពួកគេត្រូវតែនាំឆ꺯ហ្នឹងទៅវិញព្រោះថាអាចអាចຕົកបដោយបានឯងវាគឺជាឆ꺯បង្ហាត់អត់អញ្ចឹងទៅវាអាចនឹងបង្កគ្រោះថ្នាក់ដល់អ្នកដទៃដែលនៅជិតហ្នឹងហើយ loy របស់យើងហ្នឹងក៏អនុញ្ញាតឲ្យគេយកទៅវិញដែរចំណែកឯយកវិញគាត់ក៏អនុញ្ញាតដូចគ្នាព្រោះគាត់ថាឆ꺯ហ្នឹងវាធំហើយណាមួយអញ្ញាហ្នឹងគេចង់បានផភីអ៊ីចឹងទៅចាំតែមើលផភីតាមក្រោយទៀតតែមានអ្នកណ្នាក់ទាំងអនគ្នាពេលហ្នឹងអញ្ញារបស់យើងហ្នឹងក៏ឆោចចិត្តឆ꺯បសរហ្នឹងសុកសុក គេឃើញថាវាสมัยខអនាគតកាលហ្នឹងគឺវានៅមួយខួសារអានយ៉ាអញ្ចឹងទៅអានយ៉ារបស់យើងហ្នឹងក៏បាននិយាយទៅកាន់បប៉ាថាអត់ឲ្យបប៉ាហ្នឹងយកឆ្កែហ្នឹងទៅណាឯគឺនាងចង់ឲ្យឆ្កែហ្នឹងនៅមួយនាងព្រោះថាឆ្កែហ្នឹងបានជួយសង្គ្រោះជីវិតនាងអីចឹងហ្នឹងក៏ប៉ុន្តែពេលហ្នឹងលොយក៏បាននិយាយថាអត់ទេអត់អាចនៅបានទេព្រោះថាឆ្កែហ្នឹងគឺជាឆ្កែរបស់ភេរវករអញ្ចឹងទៅត្រូវការឲ្យអង្គភាពគេចាប់ទៅវិញមានណាអ្នកគំនិតលොយនិយាយចឹងព្រ្ល មកគេមារថាភ្ញាក់ផ្អើលមែនតើព្រោះថាបើមិនដូច្នេះអានយ៉ាអត់ធ្វើមីសិននឹងទេចាប់ហើយចាប់ហើយមីសិនគេនឹងមានណាពេលហ្នឹងវ៉ៃសិនឡឺក៏សម្រេចចិត្តថាឲ្យឆ្កាយនឹងតើអានយ៉ាយកទៅចិញ្ចឹមទៅហើយគាត់ថែនឹងបាននិយាយជាមួយអានយ៉ាថាឲ្យអានយ៉ានឹងសន្យាមួយគាត់ថានឹងមើលថែឆ្កាយនឹងរហូតដល់ថ្ងៃដែលវាងាប់ហ្មងទៅហើយគាត់ថែនឹងបានប្រាប់អានយ៉ាទៀតថាមុននឹងយកឆ្កាយនឹងទៅចិញ្ចឹមគាត់សុំឲ្យអង្គភិបាលរបស់គាត់នឹងយកឆ្កាយនឹងទៅ គ្នាជាមួយនឹងក្នុងចិត្តម្នាក់ម្នាក់ហ្នឹងសប្បាយចិត្តមែនតែនដោយសារពួកគេហ្នឹងគឺបានជួយជ្រុំជ្រែងទៅលើការងារការពារប្រទេសរបស់ពួកគេអញ្ចឹងហ្នឹងយ៉ောបងយើងហ្នឹងគឺបានជួយចាប់ក្រុមភេរវករដោយមិនអោយណាគេដឹងហើយអានយ៉ារបស់យើងហ្នឹងជួយបបាពីការបំពុះខបបែកហើយបបាវិញជួយរក្សាសម្ព័ន្ធមិត្តដូវៀងវ៉េស្ទេលីជាមួយនឹងអូស្តេនីដែរមើលទៅកាន់ខ្លួនសារពួកគេពេលនេះគឺពិតជាអែមមែនតែនហើយស៊្វីទៀតណាអ្នកទាំងអស់គ្នាយើងងាកមកកាន់ពេលពិរកវិញម្ដងអំឡុងពេលដែលលอยម តែទៅនឹងចាំយូរមែនតើហើយម្លងពេដែររងចាំសុកសុកហ្នឹងក៏បានឃើញថាខាងអង្គភាពហ្នឹងគាត់បានយកឆ្កែហ្នឹងមកឲ្យអញ្ញាដល់ផ្ទះតែម្ដងថាឆ្កែហ្នឹងអញ្ញាអាចចិញ្ចឹមវាបានហើយក៏អត់មាននិយាយអីផ្ដេសផ្ដាសដែរបន្ទាប់ពីបានចូលមកដល់ក្នុងផ្ទះតំបងឆ្កែបសុហ្នឹងវាក៏ចាប់ផ្ដើមសមារសម័យទៅកាន់អតីតកាលរបស់វាកាលពីវានៅជាមួយនឹងក្រុមភេរវកក៏ត្រូវបានគេហ្នឹងយកវាទៅវិសោធន៍ក៏ដូចជាចាក់ថ្នាំផងឆក់ផងវាយផងដាក់ចំណីឲ្យ តែពេលហ្នឹងអានយ៉ាបងយើងនឹងក៏បានចូលទៅលួងវាថាឥឡូវនេះវាគឺជាសមាជិកម្នាក់នៃឃោសាសរបស់ពួកគេហើយអញ្ចឹងទៅពួកគេនឹងខំឲ្យអស់ពីសមត្ថភាពដើម្បីមើលថែអបិហ្នឹងអីអបិហ្នឹងអាកូនឆ្កែមួយហ្នឹងបន្ទាប់មកវាក៏បានហត់មកអោបអានយ៉ាហើយយើងក៏បានឃើញថាឃោសាសពួកគេពេលនេះពិតជាមានសេចក្តីសុខមែនតាបន្ទាប់មកក៏ដល់ពេលដែលអានយ៉ាយើងនឹងត្រូវយប់ចាំមកវាយវានទៅហ៊ានហើយពេលមុនដែលទៅហ៊ានហ្នឹងនាងក៏បានទៅសួរប៉ប៉ាថាតើនាងនឹង វិញថាកុំឲ្យយករឿងសល់មិញហ្នឹងទៅនិយាយផ្ដេសផ្ដាសព្រោះថាបើសិនជានិយាយផ្ដេសផ្ដាសយាត់បលីចាប់អាកូនមានតែអានយ៉ារបស់យើងហ្នឹងក៏រឿងភ័យដែរអោះអញ្ចឹងទៅក៏អត់និយាយវិញហើយក៏បានគិតនឹងចិត្តថាយីប៉ាអូខោនធឺកិច្ចការឡើងមកកណោគិតថាវ៉ឺតស្តេឡាតែចុងក្រោយបាយជីអត់ដដែលបន្ទាប់ពីហ្នឹងមកអានយ៉ារបស់យើងហ្នឹងក៏បានមកដល់សាលាហើយពេលហ្នឹងអានយ៉ារបស់យើងក៏បានគិតថាឥឡូវហ្នឹងនាងគឺមានឆ្កែហើយអញ្ចឹងទៅនាងគួរ បើមើលហ្មងណាបន្ទាប់ពីនឹងមកនៅពេលដែលចូលដល់ថ្នាក់ហ៊ានអានយ៉ាក៏បានប្រាប់បេកីដែរថាឥឡូវនឹងនេះគឺមានឆ្កែមិនអីអញ្ចឹងណាដោយសារតែពួកគេនឹងនិយាយគ្នាមកសន្ទុះឲ្យអានយ៉ារបស់យើងគេបានឃើញដាមៀននៅខាងខារគេក៏បានហូតមកដល់ខាងខារតែម្ដងហើយសួរទៅកាន់ដាមៀនថាដាមៀននឹងគេអាចយកឆ្កែមកខំប្រែមួយអានយ៉ាបានអត់ព្រោះថាឥឡូវអានយ៉ារបស់យើងនឹងគឺគេមានឆ្កែហើយតែថាដាមៀននឹងដបងឡើយគេនិយាយហៀងផ្កើផ្កើឬក៏ដៃ នៅកូនចៅបដាមាននិយាយបែបល្អលើយទៅលើអញ្ញាហ្នឹងដាមានរបស់យើងហ្នឹងវាថាគេជាមនុស្សផុសសុភិភបរះចិត្តតឿនដែរឃើញមនុស្សស្រីយុំមិនកើតគេក៏បានសួរថាតើឆ្កែមួយហ្នឹងមានឈ្មោះអីតែមានតែអញ្ញារបស់យើងអត់តមិនដាក់ឈ្មោះឆ្កែផងហ្នឹងអ្នកនរគ្នាអញ្ចឹងទៅធ្វើឲ្យដាមានគេគិតថាចុំហេតុអត់តមានឆ្កែផងអត់ដឹងឆ្កែឈ្មោះអីផងមកថាមានឆ្កែបើក៏ជីអញ្ញាហ្នឹងក៏ហកជាមនខានទេមានអញ្ញារបស់យើងឆក់មែនតែនបន្ទាប់ទៅធ្វើបានដាមាន បែកគីក៏បានប្រាប់អញ្ញាថាឲ្យអញ្ញាហ្នឹងដាក់ឈ្មោះឆ្កែទៅតាមអវ័យដែលអញ្ញាចូលចិត្តទៅឬក៏របបអីដែលអញ្ញាស្រឡាញ់ជាងគេហើយអ្នកគ្រាអ្នកដឹងថាអញ្ញាបងយើងដាក់ឈ្មោះឆ្កែថាមួយយត់អាសដៃដីព្រោះអីអញ្ញាបងយើងចូលចិត្តញ៉ាំសដៃដីតែថាបែកគីហ្នឹងអាចពេញចិត្តជាមួយនឹងឈ្មោះហ្នឹងទេព្រោះអីឆ្កែបមិនណាដាក់ឈ្មោះសដៃដីមិនទូចមួយហ្នឹងហើយបន្តប៊ីអញ្ញាបងយើងបានត្រឡប់មកដោះទៀវវិញហើយក៏ឃើញថាឆ្កែបសអឹងវាហត់មកអោបអញ្ញាទៀតផងតែអញ្ញាបងយើងណែអ្នកទាំងអស់គ្នាគ្រាន់តែឆ្កែអោបអ៊ីចឹងឯណាបាច់គិតថាឆ្កែហ្នឹងចង់ស៊ីខ្លួនទៅវិញពេលហ្នឹងប៉ប៉ាក៏បានប្រាប់អញ្ញា ថាពួកគេហ្នឹងគួរតែនាំឆ្កែហ្នឹងទៅដើរលេងនៅសួនឆ្កែខ្លះទៅដើម្បីឲ្យវាហៀងរីឡាក់ខ្លះព្រោះថាសัตว์ចិញ្ចឹមបើសិនជាវានៅផ្ទះខ្លាំងពេកវាប្រកາດជិះមានអារម្មណ៍ថាស្មុកស្មានក៏ដូចជាធុញហីអញ្ចឹងទៅពួកគេក៏បានចេញមកខាងខែដើរលេងជុំគ្នាជាមួយនឹងឆ្កែតែម្ដងហើយអ្នកទាំងអស់គ្នាមើលទៅគឺថាគួរសារគេស្វីតមែនតើខ្ញុំនិយាយមែនដល់ពេលខ្ញុំមើលរឿងពេញខ្ញុំឡើងអៀនហ្មងហើយបន្ទាប់ពីបានទៅដល់សួនឆ្កែហើយយើងក៏បានឃើញថា អង្គុយជាមួយនឹងយោហ្នឹងពីរអ្នកហ្នឹងហាក់បីដូចជាសុបាយចិត្តតែកាលឯងមកមើលលොយរបស់យើងវិញគឺគាត់អត់សុបាយចិត្តនោះទេគាត់ក៏ចាប់ដាំគិតថាបើសិនជាឥឡូវនេះគ្រួសាររបស់ពួកគេកាន់តែមានភាពស្និទ្ធស្នាលក៏ដូចជាឆ្លាញ់គ្នាទៅឆ្លាញ់គ្នាតើគាត់បារម្ភខ្លាចថានៅពេលដែលពេលសកម្មរបស់គាត់ត្រូវបានបញ្ចប់ពេលហ្នឹងគ្រួសាររបស់គាត់នឹងក៏ត្រូវបានបញ្ចប់ដែរហើយទស្សនៈភាពដែលគាត់អាចនឹងលើកឃើញពេលនេះប្រកបថាថ្ងៃក្រោយគាត់នឹងឡេបបានឃើញជារឿងរហូតសម្បុររបស់ឆាលොយហ្វក ទាំងអស់គ្នាបន្ទាប់ពីនឹងមកអានយ៉ារបស់យើងរត់លេងច្អែកហើយនាងក៏បានជួបបាត់សោមដៃពេលហ្នឹងឆ្កែពណ៌ធណោតមកក្បាលវាក៏បានខំសោមដៃរបស់អានយ៉ាដែលធ្វើឲ្យអានយ៉ារបស់យើងហ្នឹងក៏ភေါងរត់ទៅយកសោមដៃហ្នឹងមកវិញតែពេលហ្នឹងក៏ត្រូវបានឆ្កែពណ៌សរបស់អានយ៉ាហ្នឹងគេទៅខំសោមដៃហ្នឹងយកមកឲ្យអានយ៉ាវិញផងដែរដែលអានយ៉ារបស់យើងគ្រាន់តែឃើញឆ្កែពណ៌សរបស់ខ្លួនទៅខំសោមដៃឲ្យវិញអញ្ចឹងអានយ៉ារបស់យើងហ្នឹងក៏សម្មីទៅដល់ស៊ីនមួយ nieng មកចាស់ដែលវាហាក់វិញនិយាយឆ្កែប៉សហ្នឹងកំពុងតែយកសំដាយមកឲ្យនាងដែរអញ្ចឹងទៅនាងក៏នឹកឃើញថាអឺបើអត់ដឹងដាក់ឈ្មោះអីទៅដែរដាក់ឈ្មោះប៊ុនតាម៉ាន់ហ្មងទៅជាទូអងក្នុងរឿងបន្តវិញបានត្រឡប់មកផ្ទះវិញហើយអញ្ញារបស់យើងហ្នឹងក៏តែងតាមឆ្កែហ្នឹងថាឈ្មោះប៊ុនតាម៉ាន់អីចឹងហ្នឹងណាហើយក៏ចាក់អាហារគេញ៉ាំក៏ដូចជាបំរៀនពីរបៀបបន្តោបងផងដែរហើយពួកគេទាំងពីរនាក់ហ្នឹងលេងមួយគ្នារហូតដល់តែកេងលក់មួយគ្នាទៀតដល់ធ្វើឲ ហើយសាច់ជើងនៅក្នុង part 2នេះក៏ត្រូវបានបញ្ចប់នៅត្រឹមហ្នឹងផងដែរហើយយើងចាំទៅជួបគ្នានៅក្នុង part ក្រោយនៅអាទិត្យក្រោយបន្តទៀតអ្នកទាំងអស់គ្នាហើយបើហាយជាថ្ងៃប្រហោះឬកងថ្ងៃពុត់ហ្នឹងខ្ញុំអាចនឹងចេញរឿង Chensor Man ហើយចំពោះរឿង Hay Q ភាពបញ្ចប់ហ្នឹងខ្ញុំអត់តอมបានចេញទេដោយសារតើវា Copyright ណាមួយបបាក់ធ្វើពេកពួកអីឥឡូវខ្ញុំអត់សូវមានពេលច្រើនដល់ពេលខ្ញុំកាត់ ផុសជាប់ផុសជាប់ចឹងទៅខ្ញុំមានលែងមានអារម្មណ៍ចង់ផុសហ្មងហើយណាមួយ view ក៏វាតិចដែរចឹងទៅខ្ញុំក៏សម្រេចចិត្តថាមកធ្វើហឹងឆែនសហ្នឹងហើយសង្ឃឹមថាអ្នកទាំងអស់គ្នាពេញចិត្តនៅវីដេអូដែល admin ធ្វើក៏ដូចជាជួយចុច subscribe និង like លើកទឹកចិត្តចឹងណាហើយយើងចាំជួបគ្នានៅក្នុងវីដេអូក្រោយបន្តបន្តទៀតពេលខ្ញុំបាទមានប្រុសស្អាតសូមអរគុណនិងសូមជម្រាបលាបាយបាយ